បាទសូមគោរពជម្រាបសួរពុកម្ដាយបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញបើអំពីចំណេះដឹងតូចមួយបាទនៅពេលដែលគណនីឬប្រកងបាទនៅក្នុងកម្មវិធីបាទអេបអេសរីដាទុនចិត្តរបស់បងប្អូនបងប្អូនទាំងអស់គ្នាអត់មានទឹកប្រាក់បាទអត់មានលុយអញ្ចឹងយើងចង់ធ្វើការស្នើសុំទៅកាន់បងប្អូនមិត្តភ័ក្តិក្រុមគ្រួសាររបស់យើងដើម្បីឲ្យគាត់ផ្ញើមកឲ្យយើងបាទយើងចង់ឲ្យអ្នកណាផ្ញើយើងទៅលេខទូរស័ព្ទរបស់អ្នកនោះបាទចង់ស្នើចំនួនទឹកប្រាក់បាទចំនួនទឹកលុយនឹងប៉ុន្មានបាទសម្រាប់ទៅលើតែបងប្អូនពុកម៉ែជាអ្នកកំណត់បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលបាទយើងចូលទាំងអស់គ្នាមុនដំបូងគឺយើងចូលទៅកាន់កម្មវិធីបាទអេបរបស់កម្មវិធីអេសិតាទុនចិត្តបាទយើងជួយកន្លែងនឹងមកបាទពេលយើងជួយដល់កន្លែងនឹងគឺមានផ្ទាំងបាទផ្ទាំងបង្ហាញបែបនេះមានការបងប្រាក់ការបញ្ចូលបាក់លុយទូរស័ព្ទអញ្ចឹងអ្វីដែលត្រូវធ្វើគឺបងប្អូនទាំងអស់នេះចូលមកកន្លែងទទួលប្រាក់ចូលកន្លែងទទួលប្រាក់បាទយើងជួយកន្លែងនឹងមកពេលដែលជួយកន្លែងទទួលប្រាក់កន្លែងនេះជាទឹកបាទទឹកប្រាក់នេះជាទឹកប្រាក់នេះជាលុយដុល្លារអញ្ចឹងបើយើងចង់ស្នើជាលុយដុល្លារយើងបាទជួយកន្លែងនេះលុយដុល្លារបើយើងចង់ផ្ញើជាចង់ស្នើសុំឲ្យគាត់ផ្ញើជាលុយលុយរៀលលុយខ្មែរគឺយើងជួយធ្វើការផ្លាស់ប្ដូរកន្លែងនេះបាទជួយកន្លែងនេះគឺយើងប្ដូរជាលុយរៀលបើយើងចុចម្ដងទៀតគឺជាលុយបាទលុយដុល្លារបាទអញ្ចឹងយើងចុចឆ្លាក់នេះកន្លែងសញ្ញាធិចនេះបាទពុកម៉ែបងប្អូនបាទអញ្ចឹងថោយើងចង់ស្នើជាលុយដុល្លារបាទអញ្ចឹងយើងត្រូវកំណត់បាទកំណត់ចំនួនទឹកប្រាក់ហ្នឹងចំនួនប៉ុន្មានជាមុនសិនណាពុកម៉ែបងប្អូនបាទអញ្ចឹងថោថាយើងចង់ស្នើចំនួនទឹកប្រាក់ចំនួន7ដុល្លារបាទយើងចុចកន្លែងហ្នឹងមកតមកយើងចុចយល់ប្រូបាទចុចយល់ប្រូកន្លែងហ្នឹងបាទតមកនេះបាទទឹកប្រាក់ដែលយើងចង់ស្នើគឺចំនួន7ដុល្លារបាទ QR code បែបនេះតមកយើងមើលកន្លែងនេះគឺយើងសូមបញ្ចូលលេខទូរស័ព្ទ Exida Mobile អ្នកដែលត្រូវបងប្រាក់អ្នកដែលយើងចង់ស្នើឲ្យគាត់ផ្ទៃទឹកប្រាក់មកឲ្យយើងបាទអញ្ចឹងយើងវាយលេខណាគាត់ចូលឧទាហរណ៍ខ្ញុំបានដាក់ឧទាហរណ៍កន្លែងនេះបាទចាប់ដើមអ្នកនរគ្នាខ្ញុំសូមធ្វើការបង្ហាញអញ្ចឹងយើងវាយលេខទូរស័ព្ទមកអញ្ចឹងគុំវាយតាមខ្ញុំលេខទូរស័ព្ទដែលពុកម៉ែបងប្អូនរបស់គ្នាចង់ដាក់ចង់ឲ្យអ្នកនោះផ្ញើមកឲ្យយើងផ្ញើទឹកលុយនេះមកឲ្យយើងបាទចូលទៅហោះខ្ញុំដាក់វាយលេខទូរស័ព្ទ0972បាទ9884646 បាទបាទបន្តមកបាទយើងចុចពាក្យថាស្នើសុំបំប្រាក់បាទចុចកន្លែងនេះមកបាទអញ្ចឹងបានផ្ញើរួចរាល់ទៅកាន់គណនីឈ្មោះភាក់ចော့បាទអញ្ចឹងលេខទូរស័ព្ទនោះឈ្មោះភាក់ចော့បាទអញ្ចឹងចំនួនទឹកប្រាក់ដែលត្រូវទូទាត់ណាចំនួនដែលត្រូវលោកភាក់ចော့នោះគាត់ផ្ញើមកឲ្យយើងវិញគឺចំនួន7ដុល្លារអញ្ចឹងបើយើងបាទលេខទូរស័ព្ទអត់ខុសទេត្រូវឈ្មោះត្រូវលេខហើយយើងចុចកន្លែងនេះយល់ព្រមទាំងអស់គ្នាមកដើម្បីឲ្យបាទម្ចាស់ឈ្មោះភាក់ចော့នឹងលេខទូរស័ព្ទបាទកទុយ0601នេះគាត់ផ្ញើទឹកប្រាក់7ដុល្លារមកកាន់កុងគណនីរបស់យើងបាទអញ្ចឹងយើងចុចយល់ព្រមមកបាទអញ្ចឹងជាការស្រេចបាទអញ្ចឹងខ្ញុំសូមធ្វើការត្រឡប់ក្រោយទៅវិញដើម្បីធ្វើការបង្ហាញអំពីការស្នើសុំជាលុយខ្មែរម្ដង
ចុចសញ្ញាព្រួយនឹងមកបាទបន្ទាប់មកយើងចុចបាទបដូរលុយជាលុយរៀលលុយខ្មែរយើងបាទបន្ទាប់មកបដូរជាលុយរៀលហើយក៏មានវេចំនួនទឹកប្រាក់បាទវេចំនួនទឹកប្រាក់25,000 rial បាទ25,000 rial 25,000 rial ទៅមកយើងចុចយកព្រមបាទយកព្រមបន្តមកចំនួនទឹកប្រាក់នេះគឺចំនួន25,000 rial QR code ទៅមកយើងចូលបាទកន្លែងដដែលគឺបញ្ចូលលេខទូរស័ព្ទ SD Mobile អ្នកដែលបង់ប្រាក់មកឲ្យយើងបាទអ្នកដែលត្រូវកាត់ផ្ញើប្រាក់នឹងឲ្យយើងបាទជាយើងដាក់លេខទូរស័ព្ទអ្នកណាគេបាទជួយវាចូលលេខទូរស័ព្ទមកអញ្ចឹងខ្ញុំសូមឧទាហរណ៍លេខទូរស័ព្ទបាទថ្មីម្ដងបាទមួយខ្សែទៀតគឺ097 47 8លេខ0បាទបន្ទាប់មកយើងស្នើសុំចុចកន្លែងស្នើសុំបង់ប្រាក់បាទអញ្ចឹងយើងដាក់បាទយើងមើលខាងលើនេះបានផ្ញើរួចរាល់បាទទៅកាន់គេនេះឈ្មោះបុយសុធេនបាទលេខទូរស័ព្ទរបស់គាត់គឺបន្ទុយ8គាត់បាទចំនួនទឹកប្រាក់ដែលគាត់ដែលយើងស្នើសុំទៅកាន់គាត់គឺ25,000 rial បាទគឺយើងចុចយល់ព្រមបាទបាទប៉ុណ្ណឹងជាការស្រេចបាទពុកម៉ែបងប្អូនទាំងអស់គ្នាចូលរួមចាំមើលតើគាត់ផ្ញើមកកាន់យើងវេលាមកប៉ុន្មានបាទអញ្ចឹងខ្ញុំសូមការបង្ហាញលេខទូរស័ព្ទមួយខ្សែទៀតដែលយើងធ្វើការបដូរជាមួយទឹកប្រាក់ឧទាហរណ៍យើងចង់ដាក់តែត្រឹម 10,000 រៀលទេបាទអញ្ចឹងយើងបាទត្រឹម 10,000 រៀលយើងធ្វើការលុបសិនមកយើងបាទចំណាយចំនួនទឹកលុយចំនួន 10,000 រៀលបាទ10,000បាទ 10,000 រៀលបន្ទាប់មកយើងធ្វើការចុចកន្លែងយកព្រមបាទតើមកខ្ញុំទៅលេខទូរស័ព្ទតើមកខ្ញុំទៅលេខទូរស័ព្ទ09056655 តើមកខ្ញុំចុចបាទស្នើសុំបងប្រាក់បាទអញ្ចឹងការស្នើនេះទៅបានរួចរាល់ហើយបាទខ្ញុំចុចយកព្រមបាទនេះពុកម៉ែបងប្អូនបាទនេះខ្ញុំធ្វើការស្នើអំបញ្ញមិញបាទបន្តមកចូលនៅក្នុងគណនីរបស់គាត់ហើយបាទរបស់លោកគ្រូលំលៀនគាត់នៅក្នុងទូរស័ព្ទរបស់គាត់គឺបានធ្វើការលួតជាសារបញ្ជាក់បាទធ្វើការបង្ហាញថាបាទគណនីរបស់ខ្ញុំបានស្នើសុំលោកគេបាទបាទស្នើសុំបាទបាទនៅលេខទូរស័ព្ទបាទទុយព្រមពេលគឺចំនួនទឹកប្រាក់ 10,000 រៀលបាទអញ្ចឹងបើសិនជាលោកបាទគ្រូឡំលៀនគាត់ចុចបាទចុចថាទូទាត់ឥឡូវនេះគឺទឹកប្រាក់គឺនឹងទទួលបានក្នុងការទូទាត់ភ្លាមបាទបាទវានឹងចុចទូទាត់ចុចទូទាត់តែខ្ញុំបាញ់ឲ្យវិញចុចបាទនៅពេលគាត់ចុចទូទាត់នៅពេលយើងត្រូវតែបញ្ជាក់លេខសម្ងាត់បងប្អូនទាំងអស់គ្នាយើងមានតែទាញទៅស្ដាប់រៀបផុតចាប់អូបាទយើងធ្វើការអូបញ្ជាក់ចេះគណនីមានទឹកប្រាក់គ្រប់គ្រាន់